ូមបានកុសលដែលខ្ញុំបានជួយមនុស្សលោកទាំងអស់អូនទើកុសលផលបានដល់ម្ចាស់កម្មពីដែលខ្ញុំបានធ្វើឲ្យឈឺចាប់ផងមេតបធម្មរីបានមកជួបគ្នានឹងមេលដីវិញហើយតែក៏ត្រូវលាគ្នាត្រឹមនេះរឿងពីអតីតជាតិមិនអាចលែងលប់នឹងរឿងនេះពេលនេះបាននោះទេអរគុណដែលបង្ហាញខ្លួនឲ្យខ្ញុំបានឃើញថាលោកបងមានជាតិថ្មីល្អប្រសើរមេតបធម្មរីជាណាខ្ញុំមិនដឹងទីតែនាងជានារីក្នុងសបិនដែលខ្ញុំរងចាំជប់សិនឲ្យលោកបងសុំទៅផងលោកបងលោកបងចង់នៅជាមួយអូនហ្នឹងរូបពិតសម្លេងពិតស្អាតជាងនៅក្នុងសបិនទៅទៀតតែខ្ញុំមិនមែនជាមនុស្សលោកចាញ់ខ្ញុំជាវិញ្ញាណអញ្ចឹងធ្វើជាមនុស្សធម្មតាក៏បានដែរចាំបងចំណាការពារបងមិនខ្វល់ថាមានរឿងអីកើតឡើងចំពោះបងកាលពី3ឆ្នាំមុននោះទេអ្វីដែលសំខាន់គឺបងស្រឡាញ់អូនហើយបងនៅនៅទីនេះជាមួយអូនកុំដេញបងឲ្យតាណាណាភាពយន្តខ្នាតធំរឿងត្រូវតែសារភាពមានតែនៅលើ App Sastra Film តែមួយគត់